សួស្តីប្រិយមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតハโรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកនាងចូលមកក្នុងនេតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទទស្សនៈរបស់ព្រះជមចាស់អំពីអតីតកាលរបស់អ្នកព្រះកម្ពុជារឿងខ្សែទី1ចំព ুক 6ខ19 អ្នករស់គ្នាមិនមែនជារបស់ខ្លួនឯងទៀតទេត្បិតព្រះបានចែងថ្លៃលោះអ្នករស់គ្នាហើយដូច្នេះជួលើកដំកើងព្រះនៅក្នុងរុកាយរបស់អ្នករស់គ្នាចោះព្រះគម្ពីរគេរ៉ិនថូសខ្សែទី1ចំពោះ6ខ១9ព្រឹម៉ិមអ្នកស្ដាប់ជាទីមេត្រីចំងាយជាប្រហែល64គីឡូម៉ែត្រពីទីក្រុងរ៉ូមមាននូវទីតាំងយោធាសាសមួយដែលស្ថិតនៅចន្លោះសមុទ្រអេហ្គៀននិងសមុទ្រមេឌីតេរ៉ាណេហើយនោះគឺជាទីក្រុងគេរ៉ិនថូសដ៏ស្រស់ស្អាត ខ <rul> <rapper�> ោប៉ីទីក្រុងអាថែនដែលមានការប្រកាសខ្ជាប់នឹងទំនៀមតំរងគ្រូសានឹងប្រពៃនេះរីឯឯទីក្រុងក្រិនថូសវិញគឺជាទីក្រុងថ្មីដែលមានចរាចរលុយខុសច្បាប់ក្នុងអង្គើប្រាជាស្លធောនៅក្នុងសម័យលោកពូលការហៅនរណាម្នាក់ជាអ្នកក្រុងក្រិនថូសគឺជាការមើងងាយមើលថោកដែលធ្វើឲ្យគេខឹងសម្បាជាខ្លាំងប៉ុន្តែលោកពូលបានចំណាយពេល18ខែនៅទីនោះហើយក្នុងអំឡុងពេលនោះ លោកនីពុនបានយ៉ាងហោចណាស់សម្បត់ចំនួន4ទៅកាន់អ្នកក្រុងក្រិនទោសដើម្បីកែតម្រូវណែនាំអប់រំឲ្យមានពេលខ្លះទៀតស្ដីប្រដៅពួកគេសម្រាប់ភាពបរាជ័យនិងគំនិតខុសឆ្គងរបស់គេគាត់បានផ្ដោះដំโบមានថាដូច្នេះបើអ្នកណាស្មានថាខ្លួនឈោមមមហើយនោះត្រូវប្រយ័តក្រែងលោដួលពាក្យដាស់ទឿនទាំងនោះក៏ជាពាក្យដែលយើងត្រូវ ica ជាចាំបាច់ផងដែរនៅក្នុងសម័យបច្ចុប្បន្ន ជាពិសេសនៅក្នុងវប្បធម៌មួយដែលមានទំនោរដូចជាពួកអ្នកក្រុងកេរិរិ៍ធោជាកន្លែងដែលថ្វាយបង្គំព្រះคล้ายៗផ្សេងៗប្រពត្តអំពើបេសជ្ជារួមទាំងទង្វើដែលអត់អៀនខ្មាស់ផ្សេងទៀតគឺជាការប្រណម្បត្តិនីសម័យនោះរឿងដ៏ចម្លែកអំពីនិស្ស័យរបស់មនុស្សគឺថាมันថាមានរឿងរាវខ្លះបានផ្លាស់ប្ដូរយ៉ាងច្រើននោះឡើយប៉ុន្តែនិស្ស័យរបស់មនុស្សគឺនៅតែដដដែលព្រះគម្ពីរសញ្ញាថ្មីបានចែកយ៉ាងច្រើន អំពីកងឹតរបស់លូកៃនឹងរបៀបដែលព្រះជន្មម្ចាស់រំពឹងចង់ឲ្យបុទ្ធិតារបស់ទ្រងធ្វើខុសពីគេហើយរស់នៅតាមបទដ្ឋានមួយផ្សេងទៀតពាក្យរបស់លោកពោលទៅកាន់អ្នកក្រុងខេរិនថូមានន័យច្បាស់ច្បាស់និងម៉ាត់ម៉ាត់តែម្ដងលោកគ្មានទุกកន្លែងឲ្យគេឆ្ងល់អំពីអ្វីដែលព្រះជន្មម្ចាស់រំពឹងចង់បានពីបុទ្ធិតារបស់ទ្រងឡើយឧទាហរណ៍សូមពិចារណានៅបទកម្ពីមួយនេះថាតើអ្នករាល់គ្នាមិនដឹងថាពួកអ្នកប្រព្រឹត្តអំពើទុច្ចរិត มันអាចក្រងប្រ ريع របស់ព្រះទុកជាមរតកបានឬទេសូមគុំច្រឡំអោយសោះពួកសហាយស្មន់ពួកថ្វាយបង្គំរូបព្រះពួកផិតក្បត់ពួក professional ពួករួមសង្ឃានឹងភេទដូចគ្នាពួកចៅពួកលោបលន់ពួកប្រ្មឹកពួកជេរប្រមាថពួកបោកប្រាស់នោះมันអាចក្រងប្រ ريع របស់ព្រះជាម្ចាស់ទុកជាមរតកបានឡើយពីដើមអ្នករាល់គ្នាខ្លះក៏ធ្លាប់ជាមនុស្សបែបនោះដែរ តែព្រះបានលៀងសម្អាតអ្នករាល់គ្នាបានញែកអ្នករាល់គ្នាជាបុរសុតបានរាប់អ្នករាល់គ្នាជាសុចរិតក្នុងព្រះនាមព្រះមជាព្រះយេស៊ូគ្រីស្ទនិងដោយសារព្រះវិញ្ញាណនៃព្រះរបស់យើងរួចហើយព្រះគម្ពីរកូរិនថូសខ្សែទី1ចំពោះ6ខ9ដល់ខ11ព្រះមានស្ដាប់ចិត្តទីស្រឡាញ់សូមពិចារណាជាមួយខ្ញុំបន្តិចទៀតសិន នៅពេលដែលលោកប៉ុលកាន់បិឹកសរសេរអំពីអ្វីដែលយើងដឹងថាជាសម្បត្តិទីមួយរបស់គាត់ទៅកាន់អ្នកក្រុងក្រិនថោគាត់បានចាប់ផ្ដើមជាមួយពីាកទាំងនេះប៉ុលជាអ្នកដែលព្រះជាម្ចាស់ស apar តីត្រ ਹਾ វឲ្យធ្វើជាសាវករបស់ព្រះយេស៊ូវគ្រីស្ទសូមជម្រាបមកក្រុមជំនុំរបស់ព្រះនៅក្រុងក្រិនថោជាអស់អ្នកដែលព្រះបានញែកជែងជាបរិសុទ្ធនៅក្នុងព្រះគ្រីស្ទយេស៊ូហើយបានត្រ ਹਾ វមកធ្វើជាពួកបរិសុទ្ធរួមជាមួយអស់អ្នកដែលអំពាវនាវរកព្រះនាមព្រះយេស៊ូវគ្រីស្ទ ជាប្រមុខចាស់របស់យើងនៅគ្រប់ទិសកន្លែងព្រះអង្គជាប្រមុខចាស់របស់គេហើយក៏ជាប្រមុខចាស់របស់យើងដែរព្រះកម្ពីក្រិនធោះខ្សែទី1ចំពុក1ខ1ដល់ខ2តើលោកអ្នកមើលឃើញពីភាពស្រស់ស្អាតអំពីអ្វីដែលកំពុងតែមានប្រសាសន៍ដែរឬទេគាត់មិនបានមើលឃើញគេជាមនុស្សប្រជាសិលធរជាមនុស្សបេសជាទាំងប្រុសឬស្រីជាពួកចៅជាអ្នកប្រមឹក ឬជាអ្នកបោកប្រាស់ឡើយប៉ុន្តែគាត់បានមើលឃើញពួកគេជាពួកបរិសុទ្ធជាមនុស្សដែលត្រូវបានព្រះជាម្ចាស់ប្រោសលោះវិញគាត់បានហៅពួកគេថាជាពួកបរិសុទ្ធជាមនុស្សធម្មតាដែលត្រូវបានប្រោសលោះហើយបានចូលក្នុងការរួមប្រកបជាមួយព្រះយេស៊ូគ្រីស្ទដែលជាព្រះបុត្រារបស់ព្រះជាម្ចាស់ព្រៃម្នាក់ស្ដាប់ជាទីមេត្រីការទប់ទល់និងកម្លាំងស្រូបទាញនៃនិស័យចាស់និងវបត្តិធររបស់យើងគឺជាសមរភូមិមួយដែលយើងត្រូវតែប្រយុទ្ធ ហើយវាមិនងាយស្រួលនោះឡើយប៉ុន្តែយើងអាចយកឈ្នះវាបានមែនហើយនៅក្នុងចំណោមអ្នកក្រុងកេរ៉ុនធោមាននៅអង្គើប្រជាច័កសរធរដូចជាមនុស្សនេះពេលសពថ្ងៃទាំងអ្នកធំទាំងអ្នកតូចបានប្រព្រឹត្តផងដែរបើដូច្នេះមនុស្សនេះពេលសពថ្ងៃលែងមានលេះដោះសារទៀតហើយដូច្នេះមានតការត់ចេញពីអង្គើប្រជាច័កសរធរខាងផ្លូវភេទនេះជាដមុំមានរបស់លោកពូលទាំងរំលឹកពួកគេថា រូបកាយរបស់គេគឺជាព្រះវិហាររបស់ព្រះវិញ្ញាណបរិសុទ្ធលោកពូថែមទាំងសរសេរទៀតថាជោចចាំយាមជោឈោឲ្យមមួនក្នុងជំនឿជោប្រព្រឹត្តដោយក្លាហានជោមានកម្លាំងឡើងហើយនេះជាអវ័យដែលមនុស្សជាពីសពថ្ងៃត្រូវការដើម្បីរស់នៅជីវិតដែលត្រូវបានប្រោះលោះនៅក្នុងពិភពលោកមួយដែលបរាជ័យខាងសិលធម៌និងលែងខ្មាស់អៀននោះសូថាតាវិវិបាកទេវាពិតប្រាកដជាពិបាក តើតើវាជាកិច្ចការមួយដែលមិនអាចទៅរួចឬមិនចឹងទេប៉ុន្តែវាជីវិតមួយដែលលោកអ្នកត្រូវតែຮູ້នៅដើម្បីប្រកាសទៅកាន់ពិភពលោកអំពីអ្វីដែលអ្នកបានជឿអំពីព្រះជាម្ចាស់ដែលប្រុសលោកអ្នកឲ្យបានសុចរិតត្រឹមត្រូវនិងຮູ້នៅយ៉ាងថ្លៃថ្នូរនៅក្នុងសង្គមមួយនេះជួធ្វើឲ្យជីវិតរបស់លោកអ្នកខ្លះជាសំឡេងមួយច្បាស់ច្បាស់ជីវិតដែលបង្ហាញអំពីអ្នកដូចជាអ្នកក្រុងកេរ៉ុនថូស ដែលបានលះបង់ចោលជីវិតខាងសាច់ឈាមនៅពេលដែលពួកគេដាល់នឹងនោះនៅក្នុងព្រះវិញ្ញាណជាមួយនឹងព្រះជាម្ចាស់វិញសូមអគុណសូមព្រះជាម្ចាស់ប្រទានពរខកម្ពីយងសម្រាប់អានបន្ថែមក្នុងព្រះកម្ពី கிர ាន់ថូខ្សែទី1ចំពូក6ខ9ដល់ខ20 អ mbang men nih ប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org